การดังอายุสังขารปรินิพพานរបស់ព្រះសម្មាសម្ពុទ្ធអាកាលត្រយជាងធ្លៀងចំណោតាមប្រេងតឹងហោសរងំស្រណងវាលស្រែខែកាន់យំម៉ែអើយនៅចំសង្សំបាយថ្ងៃហើយនឹងយំកិនឡងទៅបន្សល់ຕົងនៅរឿងទាំងឡាយអ្នកស្លាប់បានបងទាំងរោមកាយអ្នករងខ្វល់ខ្វាយជាធម្មតាកាលព្រះទ្រង់ញៀនមានដៃជាងសំដែងប្រាប់ព្រះអនន្ថារត់ទាំងដៃចាស់បោទៅណាទៅបានដោយសារអមរឫស័យតថាគុនចាក្រំគ្រាហើយមនាលអានន្ទអើយមានមមអីដូចរតេចាំងអមរឫស័យបើសាឆ្នាំថ្មីប៉ែនសំហើយក្រោយព្រះអានន្ទត្រង់ចេញផុនពីព្រះសម្ពុនមិនយូរឡើយក្រោយផុនតាហាថ្ងៃត្រង់ហើយមានមិនកន្តើយក៏រសាស្ដាឆ្នាំសាញ់ខែមាថ្ងៃអាទិត្យពេញបរមីប៉ិនថ្ងៃនោះណាព្រះអង្គត្រង់ដាំងអយុងសង្ខាចំពោះមុខមាគ្រានោះឯងនៅនៀបាវាល័យចេតីក្បែរវេសាល័យក្រៅកំផែងក៏ក្រៅធរណីក្រុមកន្លែងក៏លន់ខ្វាន់ខ្វែងតោអាកាសក្រោយមកភីងខោជុំជុំគ្នាអង្គព្រះភគវាត្រង់បានត្រាំងសំដែងគាថាអង្គចាណាំងរំលឹងយ៉ាងច្បាស់ត្រាំងអវានត្រង់បានត្រាថាសង្ខារទាំងឡាយតែងតែអនរ័យវិនាខោចខានចូលអ្នកទាំងឡាយកំបីប្រមាណប្រឹងប្រែងសងវានឲ្យសម្រេចការភៀងដែលស្មូនឆ្នាំងដាំដន់ដោយដីតូចក្តីធំក្តីឆៅឆ្អិនយ៉ាងណាចុងក្រោយរមែងតែមានកិរិយាបែកគ្រាយធម្មតានេះជាការពិតយ៉ាងណាជីវិនសំសាននេះក៏ក្មេងចាមានក្រពីឬបណ្ឌិតចុងក្រោយរមែងតែតែស្លាប់ប៉ិនបានបងជីវិនក៏យ៉ាងនោះដែរជីវិតថាគុនមានប្រមាណតិញក៏រំពីពេញអិនកិញកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគុនត្រូវតែប្រែងនឹមពីនបីខែកន្លងយ៉ាងរហ័ងសែនសោស្ដាយនាងព្រះត្រង់ញៀនវេលាចិនភ្លឺត្រង់ចូលឈានហើយចូលនំពៀនកណ្ដាលព្រៃក្នុងខែពីសាថ្ងៃអង្គាឆ្នាំសាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំត្រៀបត្រាទីត្រង់នំពៀននៅតាំងនៅក្បែរផ្លូវត្រូវក្រុងកុសិនារារៀងភ្នំមួយគូសិលប្រឹងសាមានទាំងសេងឡានៅចន្លោះកុំថាឡាយមនុស្សសោយសោកាសំបីទេវតាថានទាំងអង្គយំសោកបោកប្រានស្ដាយស្រណងលួនក៏ក្រាងអង្គភូមិផែនដីទីត្រង់នំពៀននោះឥឡូវមានស្ដោបតាំងនៅល្អប្រាំប្រៃសំគាល់ទីដែលព្រះជនស្រីនំពៀនលើដីកុសេនារាក្នុងស្ដោបមានព្រះបដិមាថ្មក៏សាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសម្ព្រះសាសនាស្ដោស្ដាងកាយាសែនអាសោអ្នកទៅដល់បិញ្ញចិនដិនជួមឃើញដោយព្រះសមនៅច្រងោមានស្បងជ័យវោថ្មីផ្លាស់បដោតឹងនេត្រាហោនឹងព្រះអង្គ
นังหังโดยเชียนในทำไมทำไมนักเปรียจนาใส่ปราศรอยสร้องดังดาเปรียทอลอพระพองนังเตียงเปรียสร้องอ่องแสวงจำแต่งอมปิดไงในตื้อสมดาตามเปลยเปรียยังกรมลมเปรียทอดอตรอยเจียงพรปีอันเตียงในปูเมียสมอายโลกเนียบันสนสแรมประวันสะแซมเปรียเพกวีบันทรงจำรานกรมกรมเนียกรมใบเคลื่อนเคลียเกลียนาลาย